บอดจุดนี้สุดตัวสิ่งกิจนจิตมิตรปัจจุบันนี้ประมุขเรียธาพิบาลกัมพูชีบานได้ดำเนินการในเสวารถยนต์กรองสาธารณะจำนวนใบสายโดยรวมพลท่าเสวามูลนี้หนึ่งโจรวมจำนายขนมการกัดบรรทอยการกดจราจรปัญหาครูขณะจราจรกระโดดจิกาโจรวมจำนายขนมการกัดบรรทอยการจำนายระบบประชีพรถของได้คนใต้จมูกหนึ่งดำเนินการระบบเสวารถยนต์กรองสาธารณะนี้ก็เลยแต่มีปัญหาประชมคลาคของได้แต่ปัญหาประชมอย่างนู้คือเชื่อไว้แต่ยังกูแต่มีวิธีการไว้ดำไปรวมเพื่อต่อสายจำพวกปัญหาประชมอย่างนู้ปัจจุบันตอนนี้โซมตุสนาบอดโยกาเดปีดำเนินการในเสวารถยนต์กรองสาธารณะได้ผลิตโดยกรมการงี้ระบบแชมป์โดยตัวนี้ดำเปิดได้มีคำสั่งโดยต่อไปพนมเปญเจริญนีหนึ่งเจียตีกรงทุ่มจิงเกบมพดในประเทศกัมพูชีเจียมแชมป์โดยสันติสุขนโยบายเศรษฐกิจสมบัติวัฒนธรรมนึ่งการตูนปัจจุบันนี้โดยการคัดค้นเปลี่ยนแปลงระบบรัฐพิบาลกัมพูชีบันทึกอริธนีมวยนี้มีการอภิวัตเลือกกรุ๊ปวิสัยจมูกในการริจำรานี้บันทึกอประชีพปรวดรวมตามบรรดาแคดเนียนี้นอมคณีสมรกมรุนในขนมอริธนีพนมเปญดำไปรการเงินเฟ้อประกอบระบบโรคสีหนึ่งเฟ้อไว้เซ็งเติมตามสมรรถภาพระบบคลุนปัจจุบันนี้กำนันประชีพปรวดในขนมอริธนีพนมเปญบานการล้างจิงปีเลียนเนี่ยจมูกในกำนันประชีพปรวดนี้กำนันยันยนต์ก็การล้างสลบนึ่งจำนวนประชีพรถผ่องได้แต่เฟอร์มินก้าเกาะสเตจราจรการไต่ลมบะปีมวยทั้งไงเติมมวยทั้งไงประตูใบจิค้างอัญญาโทบานขัดข้อมขนมการก่อสร้างให้ทารจนาสัมปอนมวยจำนวนโดยจีการริบจอมเพลิงถนนการริบจอมบันไดรู้การสร้างซ่องเพลิงกระวัดกรองหนึ่งสเปียนอากาศจีดามดำไปรวมจำนายการเกาะสเตจราจรปันไตวิมันต้นอาชลอยตบบ้านในเหล่าตีตีกรองได้มีประชีพรถจับปีมือเนี่ยโดยจะได้รู้เป็นใช้จำใบเตยแต่มีประพรดักจูนจิตสาธารณะดำไปเอาประชีพรถโลกปราบปรามาโชว์ใบดักจูนสาธารณะนี้จงนวดการปราบปรามาโชว์ใบทั่วดำน้ำฟอกล้วนดำไปรวมจำนายการกัดบรรทอยการเกาะสแตนให้ยกตามระบายการระบบมันตีสาธารณะการดักจูนริทนิพนมเปญบ้านในดังท่าปัจจุบันนี้ยินยนต์ขนมริทนิพนมเปญบ้านการล่างระหดดอกประมาณปีเลี้ยนประมุสานเครื่องขนมนุ่มโตจำนวนปีเลี้ยนใบสานเครื่องตัวเลขนี้มันเติมบ้านกัดบรรโจยินยนต์ได้บ้านเจ้าบัญชีในกระทรวงกาเปียจีดนั่งกระทรวงหาบไตนุตีก็โดยจียินยนต์กิจบนมวยจำนวนเทียบผ่องได้กตันในการลังในห้าวบ้านจิตเฟื่อเอาริทนิพนมเปญจูประเทศหนึ่งปัญหาเกาะสเตจราจรหอยถึงเอาจริงในตัวเทียบคือปัญหาครุฑจราจรได้บ้านสำหรับมนุษย์จีริงรอดไงไอตามพันธการดอกชนำระบบคณะกรรมาการจิตสมรรถภาพจราจรเพลกูได้หาท่าNICบ้านในดังท่าจับตั้งปีชนำปีปอนดำมวยโดยชนำปีปอนมาเพยประสานบาอนุวัตสอบตามพันธการกัมพูชีหนึ่งสังครุชีวิตมนุษย์ปีครุฑจราจรบ้านเชียงประปีปอนเนี่ยปนท้ายประสานบาอนุวัตมันบ้านอุติกัมพูชีปัจจุบันพอดปะปอครั้งโดยทราบปัญหาจราจรนี้ดำไปร่วมจำนายกันแต่ครั้งในการกัดบรรทอยครุฑจราจรการเกาะสเตจราจรเตียงริทธาพิบาอัญญาทบเปียปวนบ้านหนึ่งกำปงรีรกวิธีหนึ่งยุทธศาสตร์ดำไปตุบสกัดหนึ่งบังกาปัญหาประชมอย่างหนุ่มสลาริทนิพนมเปญปัจจุบันนี้บ้านหนึ่งกำปงได้เอาดำเนินการในเสวารถยนต์กรองสาธารณะจำนวนใบสายโดยปราบปรามรถยนต์จำนวนจริงสายสับเครื่องกู้บ่มน้องคือสำหรับบำราพร้อมประโยชน์ประชีพโปรดจมูกนี้นี่พองได้สำหรับเดชฮุนเซนประมุขรัฐพิบาลกัมพูชีการปิดไงตีมาพายมุ้ยคายใส่หาชนำปีป้อนดับบุญกันล่องตัวนี้ก็บานประกาศปรัชญาพองได้ท้านั่งมันเฟื่อเอาเสวารถยนต์กรองสาธารณะนี้ตัวปาราจัยนุเตปันไตเสวารถยนต์กรองนี้คือท้ายืงสมจัดเจงขาดในมุนสมนอมโจลอากาศนี่สมนอมประมาณเทียดใส่สเปียมกึ่งแทนเทียดนอมมาดอลเชียงใส่สะเพยเลยไทม์เชียงใส่สะเพียดขยมบรรทุกเอาเสวาดักจิจูนรถยนต์กรองปราเจียการได้รถยนต์ดำเนินการรถยนต์กรองนี้คือท่าจะมีพอประโยชน์จันสำหรับประชีพรถนงนุ๊กดิบมันเลือกลางทางดำเช่นการกัดบรรทอยการเกาะเสจราจรการบรรทอยครูขณะจราจรให้ก็วิจุยโครงการสินสอดสนใจแล้วบางปมประชีพรถได้ ต้นดำเนินการเสวารถยนต์กรองสาธารณะนี้ก็ได้แต่มีปัญหาមួយចំនួនដែលជាបញ្ហាប្រឈមនឹងការរាំងស្ទះដល់ដំណើរការផងដែរ
នោះក៏ព្រោះតែអ្នកដែលត្រូវការប្រើប្រាស់សេវាមួយនេះមិនអាចប្រើប្រាស់ចិញ្ចើមផ្លូវសាធារណៈសម្រាប់ដើរពេលចុះពីរថយន្តដោយសារតែចិញ្ចើមផ្លូវត្រូវបានប្រជាពលរដ្ឋខ្លះយកទៅធ្វើអាជីវកម្មផ្ទាល់ខ្លួនដាក់តាំងលក់របស់របរចតរថយន្តជាដើមឯចំណតរថយន្តក្រុងក៏ដូចនេះដែរត្រូវបានបំពេញដោយប្រជាពលរដ្ឋមួយចំនួនព្រោះរថយន្តក្រុងសាធារណៈពិបាកនឹងចូលចំណតឬឈប់ចាំទទួលភ្ញៀវទាំងនោះផ្លូវថ្នល់គឺឡានរត់ហើយមនុស្សចុះដើរតាមកេនផ្លូវចូលហាងតំណែងទិញអីចឹងមានន័យថាតាមដងផ្លូវនេះអាកេនផ្លូវនេះអត់មានដាក់ឡានទេមានតែមនុស្សដើរនឹងសង្គមណាក៏ចឹងដែរតាមប្រទេសណាវាធ្វើចឹងពីបញ្ហាគឺស្អាតម្យ៉ាងទៅវាឡានមកបាំងមើលមិនឃើញឡានខ្លះចតលើអាកំនោះបើឡានក្រុងនេះដល់ឡានក្រុងនេះបាក់ចូលចតណាអញ្ចឹងព្រោះអាសាក្រុងជួយចង់បានចំណាប់ថោកល្អទៅមានបញ្ហាអីបងគាត់តែចំណតមួយគេថាមានការចតនៅលើចំណតយើងមានការពិបាកដល់យើងបញ្ហាសម្រាប់ធ្នាប់ចិញ្ចើមផ្លូវនេះគឺជាបញ្ហាមួយសំខាន់ដែរហើយដែលយើងឃើញថារាល់ថ្ងៃនេះមានភាពអសកម្មកើតឡើងច្រើនណាស់ដែលប្រជាពលរដ្ឋជាទូទៅដែលមានផ្ទះនៅតាមចិញ្ចើមផ្លូវហ្នឹងគាត់តែងតែប្រើប្រាស់ចិញ្ចើមផ្លូវហ្នឹងជាដូចជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងគាត់ហាក់ដូចជាមានការយល់ច្រឡំថាចិញ្ចើមផ្លូវនោះគឺជាកម្មសិទ្ធិរបស់គាត់ដូច្នេះវាមិនមែនទេវាគឺជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដែលទុកសម្រាប់បម្រើផលប្រយោជន៍សាធារណៈបែបនេះហើយប្រជាពលរដ្ឋថ្មើរជើងគឺបំលាស់ទីនៅលើចិញ្ចើមផ្លូវមិនមែននៅលើទ្រូងផ្លូវដូចដែលបច្ចុប្បន្នយើងបានសង្កេតឃើញទេដូច្នេះបានជានេះជាបញ្ហាមួយដែលអាជ្ញាធររាជធានីបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់សាលារាជធានីភ្នំពេញក៏បានអំពាវនាវផងដែរដើម្បីឲ្យសេវារថយន្តក្រុងសាធារណៈនេះដំណើរការប្រកបដោយជោគជ័យនោះលុះត្រាណាតែមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋតាមគ្រប់រូបភាពក៏ព្រោះតែកិច្ចការងារអ្វីក៏ដោយប្រសិនបើគ្មានការចូលរួមពីប្រជាពលរដ្ឋនោះទេគឺពិតជាមិនអាចទទួលជោគជ័យបានទេចំណតចឹងដល់កន្លែងទៅចំណតដែលគាត់ត្រូវចូលចតអីយើងឡើងវាមានឡានឈប់បាំងអីចឹងបើបាក់ដែរខ្ញុំមើលទៅវាថាញ៉ៃញ៉ៃហ្នឹងអ្នកដែលឈប់តាមផ្លូវនេះឡានហើយក៏អ្នកលក់ដូរហ្នឹងតាមចៅទាំងអស់ញ៉ៃញ៉ៃទៅចំណតដែលយើងឈរចាំអញ្ចឹងវាឈប់ពេញទាំងអស់អញ្ចឹងរថយន្តក្រុងក៏អត់បានជួអែបឲ្យយើងទេយើងទៅដើរគិតតាមគេឈប់ចតញ៉ៃញ៉ៃហ្នឹងគឺអញ្ចឹងចាជាការគេដំបូងគេដូចយើងណាគេដូចយើងណាប៉ុន្តែគាត់គេមានធិការអញ្ចឹងគេអាចារ្យផ្នល់គេដាក់គេខាន់ដៃអាផ្លូវសំខាន់គេខាន់ដៃទៅឡានគេចូលអត់ខាត់កាលណាវាចូលកាត់បង្ខំឲ្យមនុស្សជីឡានក្រុងបាទឥឡូវយើងអត់មានខាន់ដៃតាមផ្លូវមេឧទាហរណ៍តាមផ្លូវមនីវងនេះចាប់ពីអូសេទៅយើងអត់មានខាន់ដៃកាលណាមិនខាន់ដៃឡានចង់ស៊ីកាទៀវបើម្ដងបុកឡានអាក្រក់មើលណាពេលណាទៅឡានក្រុងយើងបានជោគជ័យបើសិនជាខាងសាលាក្រុងគាត់អាចដោះស្រាយកន្លែងនេះមួយទៀតជាជោគបាយមួយដ៏ល្អសម្រាប់ទម្លាប់របស់ប្រជាជនរបស់យើងឲ្យមានទម្លាប់ល្អបាទយកការថានេះជាកន្លែងមួយដែលថាជាមិនមែនជាកន្លែងហាមគាត់ទេជាកន្លែងដែលថាតម្រូវការឲ្យតឡានក្រុងមួយឲ្យមានការងាយស្រួលចូលចតព្រោះថាឡានយើងមិនមែនតូចធំអញ្ចឹងការចតរបស់យើងបើសិនជាចតឲ្យចូលនៅចំណតយើងបានពេញលេញទេមានការកកស្ទះនៅខាងក្រោយយើងមានយើងឃើញបញ្ហាប្រឈមនៃការកកស្ទះចរាចរណ៍ហើយនឹងបញ្ហាប្រឈមទៀតតើតើនៅគ្រោះថ្នាក់ចរាចរណ៍ទៀតអាហ្នឹងគឺប្រជាពលរដ្ឋគាត់ត្រូវយល់ឃើញថានៅពេលដែលងាកមកប្រើប្រាស់រថយន្តក្រុងនេះគឺថាគាត់ចំណេញបានទាំងអស់នោះវិញណានោះជាចំណុចសំខាន់និងចំណុចចូលរួមទី2ដែលអំពាវនាវសូមឲ្យប្រជាពលរដ្ឋលោកចូលរួមនេះគឺថាបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងផ្លូវដែលជាប់នឹងចិញ្ចើមផ្លូវហ្នឹងសូមឲ្យមានការយោគយល់និងសូមឲ្យយល់ចាប់ពីពេលនេះទៅអំពីភាពជាម្ចាស់ឬក៏ភាពមិនជាម្ចាស់
ទៅលើចិញ្ចើមផ្លូវសាធារណៈនេះ បើទោះបីជាដឹងថាសេវារថយន្តក្រុងសាធារណៈនេះមិនងាយចំណេញក៏ដោយប៉ុន្តែប្រមុខរដ្ឋាភិបាលកម្ពុជាក៏នៅតែប្រកាសថានឹងខិតខំដាក់ឲ្យដំណើរការរហូតទទួលបានជោគជ័យសម្ដេចនាយកហ៊ុនសែនក៏បានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាសុខចិត្តចេញខាតចំពោះការដាក់ឲ្យដំណើរការសេវារថយន្តក្រុងសាធារណៈនេះក៏ព្រោះតែសេវានេះបានធ្វើប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញទទួលបានផលចំណេញច្រើនព្រោះសុខចិត្តខាតអានោះតែដើម្បីចំណេញប្រជាជនកុំឲ្យប្រើឡានផ្ទាល់ខ្លួនច្រើនពេកចង្អៀតចរាចរណ៍គ្រោះថ្នាក់ហើយយើងចំណេញដល់ជនពិការណែប្រសង់ណែកូនសិស្សនិស្សិតទៅរៀនណែអត់យកលុយណាអាហ្នឹងដូចយើងឧបត្ថម្ភទុនឲ្យដើម្បីស្ថានភាពប្រសើរឡើងរបស់ទីក្រុងតែច្បាប់7,000ក៏ទាយើងបាទហើយតែបានក្នុងមួយចឹងគឺថាធ្វើដល់ជាធ្វើដំណើរល្អណាស់ទីក្រុងយើងកាន់តែមានចរាចរណ៍តែចរាចរណ៍អញ្ចឹងល្អហ្មងជួយកាត់បន្ថយការចំណាយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ជិះរាល់ថ្ងៃហ្នឹងគឺថាវាអាចជួយឲ្យធូរគឺថាយើងជិះមួយថ្ងៃ8,000ទៅដប់ដល់ឥឡូវចុះទៅ 1,500 ហើយខ្ញុំជិះឡានក្រុងជិះរាល់ថ្ងៃខ្ញុំថាល្អព្រោះវាកាត់បន្ថយការចំណាយរបស់ខ្ញុំខ្ញុំទៅធ្វើការនៅរាល់ថ្ងៃនៅចាំងរេលើខ្ញុំបរៀនសិស្សចាខ្ញុំទៅរៀនណាហើយទៅបើថាពេលទៅខ្ញុំទៅអត់ទាន់ទេព្រោះរថយន្តវាជិះ1ម៉ោងជាងជិះ2ម៉ោងទៅពេលទៅគ្រួសារខ្ញុំជូនទៅពេលមកខ្ញុំអាចធ្វើដំណើរតាមរថយន្តក្រុងទៅផ្ទះវិញចារាល់ថ្ងៃខ្ញុំប្រហែលជាមួយអាទិត្យជាងចាប់ដើមជិះណាហើយពីមុនមានជូនមកសាលាពីមុនប៉ាជូនមកសាលាតែឥឡូវជិះឡាននៅរហូតទៅពីមុនមានជូនមកសាលាប៉ាជូនសាលាបាទឥឡូវសាលាក្រុងបច្ចុប្បន្ននេះសាលារាជធានីភ្នំពេញបាននឹងកំពុងដាក់ឲ្យដំណើរការនៅបណ្ដាញសេវារថយន្តក្រុងសាធារណៈចំនួន3ខ្សែហើយចាប់ផ្ដើមដំណើរការពីម៉ោង 5:30 នាទីព្រឹករហូតដល់ម៉ោង 8:30 នាទីយប់ខ្សែទី1ចេញដំណើរពីចំណតគីឡូម៉ែត្រលេខ 9 តាមផ្លូវជាតិលេខ 5 មករង្វង់មូស្តាតចាស់ឆ្ពោះទៅផ្លូវមនីវង្សឆ្លងកាត់ស្ពានមនីវង្សកាត់តាមផ្លូវជាតិលេខ 1 រហូតដល់ចំណតរថយន្តបឹងឈូករួចត្រឡប់មកវិញខ្សែរថទី1នេះមានចំណតរថយន្តក្រុងឈប់ឬហៅថា bus stop ចំនួន67ចំណតខ្សែទី2ចេញដំណើរពីចំណតផ្សាររាត្រីតាមផ្លូវព្រះស៊ីសុវត្ថិឆ្ពោះទៅកាន់ស្ពានជ្រោយចង្វាររង្វង់មូស្តាតចាស់រួចទៅតាមផ្លូវលេខ 70 ផ្លូវលេខ 273 អង្តែនទួគោកបត់ឆ្វេងមកមហាវិថីគឹមអ៊ូស៊ុងបន្តទៅមហាវិថីម៉ៅស៊ីងតុងដល់ផ្លូវស្តុបបូកូបត់ស្ដាំតាមមហាវិថីមនីវង្សដដែលឆ្ពោះទៅកាន់ផ្លូវជាតិលេខ 2 រហូតដល់រង្វង់មូតាខ្មៅរួចត្រឡប់មកវិញខ្សែរថទី2នេះមាន bus stop ចំនួន68ចំណតឯខ្សែទី3ចេញដំណើរពីចំណតផ្សាររាត្រីតាមផ្លូវលេខ 106 មកថេរវិថីព្រះនរោត្តមរួចបត់ឡើងតាមផ្លូវលេខ 130 ផ្សារធំថ្មីទៅកាន់មហាវិថីកម្ពុជាក្រោមឆ្លងស្ពានអាកាស 7 មករារួចបន្តដំណើរតាមផ្លូវសាក់ព័ន្ធរស៊ីហុះទៅប្រលានយន្តហោះអន្តរជាតិភ្នំពេញរហូតដល់រង្វង់មូចោមចៅរួចត្រឡប់មកវិញខ្សែរថទី3នេះមាន bus stop ចំនួន49ចំណតក្នុងខ្សែរថមួយខ្សែបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមរយៈសេវារថយន្តក្រុងសាធារណៈនេះត្រូវចំណាយត្រឹមតែ 1,500 រៀលប៉ុណ្ណោះប៉ុន្តែកុំភ្លេចត្រូវត្រៀមលុយរាយផងព្រោះប្រាក់ទាំងនោះលោកអ្នកជាអ្នកទម្លាក់ចូលធុងដោយខ្លួនឯងហើយអ្នកលក់សម្បត្តិទាំងអស់ក៏ពុំមានលុយសម្រាប់អាប់ជូនផងដែរព្រោះដើម្បីបង្ការដល់ការបាត់បង់និងបង្ការមិនឲ្យមានភាពរញ៉េរញ៉ៃនៅលើរថយន្តក្រុងទាំងនោះបាទអរគុណដល់ទស្សនិកជនដែលបានទស្សនាបទយកាដែលផលិតដោយក្រុមការងាររបស់មជ្ឈមណ្ឌលព័ត៌មានដើម7ហើយជាចុងក្រោយខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋដែលរស់នៅក្នុងរាជធានីភ្នំពេញទាំងអស់នឹងចូលរួមចំពោះសេវារថយន្តសាធារណៈនេះដើម្បីធ្វើម៉េចឲ្យដំណើរការមួយនេះទទួលបានជោគជ័យដែលវាសម្រួលដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋជាពិសេសគឺការចំណាយតិចនិងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាការកកស្ទះនៅក្នុងរាជធានីភ្នំពេញនេះផងដែរបាទនៅពេលនេះខ្ញុំបាទជាងកសលសូមអរគុណសូមជម្រាបលា